ម័យរៀងរាល់ថ្ងៃគិតពីរូបមាសណែបើសិននូនបានស្ដាប់ចំរៀងដែរបងច្រៀងពីរឿងមៀងមេបងដឹងថាអូនប៉ុណ្ណឹងបងដែរវិស្នាអើយឆ្លើយប្រាប់ឲ្យត្រង់ខ្ញុំក៏ហកសង្ឃាយ៉ាងបងនឹងច្បាស់ថាពេលនេះខ្ញុំកំពុងតែលួចញញឹមតែម្នាក់ឯងហោបីបេដឹងទេថាពេលនេះកំពុងតែនឹកដល់ស្រីបេះដឹងមកជាចិត្តឲ្យទៅប្រាប់ដល់ដៃយកទូរស័ព្ទមកខលសួរសុខទុក្ខវិស័យប៉ុន្តែគូក្បាលមួយនេះប្រាប់ថាកំខលអីខ្លាចរំខានដល់អូននៅជាមួយនឹងអ្នកថ្មីមានតែធ្វើបត់ជំនឿឲ្យគេទៅចាប់ឲ្យស្រីបើអូនបានព្រមសុំជួយផ្លែផងថ្លៃធ្វើបិចបេះដូងចេះតែនឹកដល់ស្រីមិនមែនចង់ត្រឡប់ទៅរកអូនវិញទេតាំងពីបងបាយពីអូនក៏បងមានអ្នកថ្មីដែរក៏ប៉ុន្តែមេឃលៀបចេះតែនឹកមាសមេនឹកឃើញរឿងគ្រប់យ៉ាងតែយើងបាក់សាងច្រើនដែរកាលពីឆ្នាំមុនអូនជាសង្សារបងឲ្យតែពេលមេឃភ្លៀងអូនតែខំម្ដងម្ដងវក់និយាយជាមួយគ្នាគាត់តែលិចផ្ទះបងអូនថាពុតគូលិចពេញហើយបងវិញបងដែរថាអូនកំពុងតែស្ដាប់ឈ្មោះសង្សារថ្មីអានេះមកយ៉ាប់មួយសែនយ៉ាប់ក៏ប៉ុន្តែមិនដៃដូចជំរាមបបបតនេះបងផ្ញើទៅមីអមេឲ្យអូនបានស្ដាប់ចំនួននៃពាក្យសម្ដីដែលចេញពីចិត្តព្រោះនេះជាការពិតដែលបងមានចំពោះអូន baby សង្សារចានៅតែនឹកស្គាល់ហានីដឹងទេតាំងពីបងបាយពីអូនថាបងកេងមិនលក់ព្រោះតែបងអាណិតស្ងួនគ្រាន់តែមានសង្សារស្អាតមិនក៏អូនទលាក់ខ្លួនសង្សារថ្មីមុខចាស់បងស្មានតែជីដោតពេលអូនបានស្ដាប់តែប្រាប់សង្សារថ្មីថាបងនិយាយដើមគេថាក្រក់ជាងកបីមើលទៅមុខស្មានតែចោលចង់តែគប់មកដំដីអូននិយាយត្រង់ពេកពេកខឹងទៅវាយជំរាមមកបត់នេះមិនគ្រាន់តែច្រៀងទេអូនសាកកើតមើលទៅណាបលឹងមាសមេថាសង្សារថ្មីស្ងួនប្រៀបបាននឹងបងដែរមុខដូចគោះហត់ទៀតនៅមកដំមាត់ទលេបងតែងគេស្រមៃរៀងរាល់ថ្ងៃគិតពីរូបមាសណែបើសិនអូនបានស្ដាប់ចំរៀងដែរបងច្រៀងពីរឿងមាសមេបងដឹងថាអូនទៅណាស់បងដែរមានស្នាអើយឆ្លើយប្រាប់ឲ្យត្រង់ខ្ញុំក៏ហោះសង្សារចាំងបងនឹងច្បាស់តែពេលនេះខ្ញុំពុំតែលួចញញឹមតែម្នាក់ឯងអូ baby ពេលនេះបងដឹងថាអូនកំពុងតែស្ដាប់មួយសង្សារថ្មីអាណាមកយ៉ាងមានសែនយ៉ាងក៏ប៉ុន្តែមិនដៃពីចម្រៀងបបបតនេះបងផ្ញើទៅមីអមេឲ្យអូនបានស្ដាប់ចំនួននៃពាក្យសម្ដីតែចេញពីចិត្តព្រោះនេះជាការបណ្ដែបងមានចំពោះអូន baby សង្សារចានៅតែនឹកស្មួន